បាទសួស្តីបងប្អូនសួស្តីបាទមានបងប្អូនប្រុសម្នាក់បាទគាត់ថាគាត់ជិះម៉ូតូយឺតយឺតទេបងប្អូនបាទគាត់ជិះតែកុងទ័រ20ទេហ្នឹងហើយហើយក៏ខ្ញុំបានសួរគាត់ថាកុងទ័រ20ហ្នឹង20កុងទ័រឬក៏20មនុស្សគាត់ថាជិះតែ20មនុស្សទេបាទដាក់មួយហ្គាមមកកប់មកកប់20ឥឡូវខ្ទេចឲ្យបងប្អូនបាទប្រវត្តិសាស្ត្របងប្អូនបាទធ្វើជាម៉ូតូ10ឆ្នាំហើយអាដៃយេនគឺដាច់ខ្ទេចបាត់ហ្មងហើយ distong គឺដាច់បែកខ្ទេចទូអស់អញ្ចឹងបងប្អូនអញ្ចឹងគាត់បានប្រាប់ថាគាត់ជិះទីកុងទ័រ20ទេឥឡូវខ្ទេចអស់ហើយបងប្អូនអើយខ្ទេចអស់ហើយបាទអញ្ចឹងបាទសែតតិចហើយម្ចាស់បាទម្ចាស់សែតហើយបងប្អូនអើយឡើងមានអីបែក distong បែកអីខ្ទេចអស់ហើយដាច់ដៃយេនអស់ហើយអញ្ចឹងម៉ូតូអ៊ីសិតើនេះបាទតម្លៃវាធូរថ្លៃបងប្អូនបាទមិនសិនអ៊ីសិតើអូម៉ូតូអ៊ីសិតើតម្លៃធូរថ្លៃបងប្អូនតែ200-300ទិញបានជិះហើយក៏តែសម្រាប់គ្រឿងបន្លាស់វិញណាបងប្អូនបើពុះមកស្អាតខាងក្នុងម៉ាស៊ីនណាបងប្អូនល្បាក់ចូល200ហើយយើងដូរគ្រឿងល្អល្អអញ្ចឹងសម្រាប់ការរើម៉ាស៊ីនមកគ្រឿងស្មើនឹងទិញម៉ូតូចាំបានមួយបងប្អូនបាទអញ្ចឹងបងប្អូនជិះម៉ូតូគួរតែប្រុងប្រយ័ត្នបងប្អូនប្រុងប្រយ័ត្នទី1ប្រុងប្រយ័ត្នប្រេងម៉ាស៊ីនប្រុងប្រយ័ត្នទី2ប្រុងប្រយ័ត្នទឹកស្អំប្រុងប្រយ័ត្នទី3ប្រុងប្រយ័ត្នសាំងចាំបងប្អូនមានការប្រុងប្រយ័ត្នទាំងអស់ទៅគឺអេមបងប្អូនអើយប្រើប្រាស់ម៉ូតូបាទឲ្យតែមានប្រេងចំគ្រប់គ្រាន់បាទអេមែនតើណាបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនចង់ជួសជុលម៉ូតូបងប្អូនកុំភ្លេចមករកបងប្អូនជើងផលទីតាំងនៅខាងត្បូងផ្សារកកចម្ងាយ500ម៉ែត្រនៅឆ្វេងដៃស្លាកយីហោឈ្មោះជើងផលស្អីអូតូហើយបងប្អូនទស្សនាវីដេអូបងប្អូនបងប្អូនកុំភ្លេចបាទចុច follow pageក៏ដូចជា comment ល្អល្អក៏ដូចជាបាទឲ្យមេដៃឬក៏ឲ្យវីដេអូបងប្អូនខ្ញុំនឹងមានវីដេអូចេញថ្មីថ្មីជូនបងប្អូនទាំងគ្នាមើលហើយក៏អរគុណមែនតើសម្រាប់បងប្អូនតាមទស្សនាបងប្អូនឥឡូវនេះមកឡើងខាងមែនតើបងប្អូន